ีกี่จังหวัดโอ้ย77จังหวัด76จังหวัดเอาก็สิเหลือ76ไม่มีตังค์ที่ไม่ยืมตังค์มันก็สิเหลือ75จังหวัดก็แล้วเนาะก็คือสิว่าเหลือ75จังหวัดไม่มีเลยดังฉบับฉันเจเกยอมเลยกับไอ้เกเจยังติดน้องสำหรับตายสกอร์ก้มตายตายสกอร์สกอร์ตามเกเปย์ก้มอ่ำดังหึงไอพอกมาตายสกอร์ตามเกได้อะโอ้បាយចិត្តណាស់រូបខ្ញុំបាទឬគេអូនវិញវ័យក្រមុំមកបងខំអូនខ្ញុំយកប្តីអើមិនគុំយកឆ្នាំនេះអាយុទៅ18វិញបងមកមកអើយកប្តីតែមិនចុះមិនក៏មិនរំលោភមកក្រែងឈុតនេះត្រូវរំលោភខ្ញុំអីបងនេះគេឲ្យរំលោភហ្នឹងឥឡូវរំលោភមុខឬរំលោភក្រោយបងមករំលែងឆ្នាំថ្មីជូបស្រីលាមសៅឡើងហោះឡើងហោះមកគេលាមកគេសចូលវាទៅអីហ្នឹងយើងដែរម៉េចយើងទៅហើយខ្លួនឡើងស្លុយរមឈុងដីហុយដាក់គេដាក់លួងស្រឡាញ់គ្នាមិនកើតបើអើអូនកាច់ម្លឹងម្លឹងក៏ញ៉ែក្បែរលបងគេក៏ព្រឹងប្រឆាត់កាច់មកក្របធំលើអត់ដឹងចល់អីគេក៏គង់តែតែអន់ដូងហេឡូអូហូហេឡូWhat is your name? My name, you're the what? You please come here. Yeah, you sleep. I, Mao ko mien khao sleep. Nè. Mơl hai chạch lại phong. Chạch mùi tờ. Ôi chập lờn. Xong tầm nẹ mùi tì. Ôi chập lờn. Ê, bà đâu nhí ấy chắc chung chập khói.បងអូនខាងបងណាចេះថោអូនតិចទៅកុំរឹកទាពេកគ្រាន់តែសួរអូនថាខាងបងរឿងអីបើប្រលឹងឈប់ខាងបងទៅបងស្រឡាញ់អូនខ្លាំងណាស់បើប៉ុណ្ណឹងណាស្រីស្រីស្រឡាញ់ងាប់ចោលយល់នៅប្រុសៗប៉ុណ្ណឹងធ្វើបានអត់អូនពីបងចិត្តណាស់រូបខ្ញុំបាទឬគេអូនវិញវ័យក្រមុំមកបងខំអូនគេយំយប់ដែរអើមិនគុំយកឆ្នាំនេះអាយុទៅ18វិញបងមកអើយប់ដែរតែបាទថានេះខ្ញុំធ្វើអីអត់ទេខ្ញុំអត់ឲ្យធ្វើទេខ្ញុំក៏ខ្ជិលធ្វើដែរខ្ញុំវាចាស់ហើយខ្ញុំខ្ជិលធ្វើច្រមុះបងពេលមកជួបស្រីមកធ្វើម៉េចពេលដល់បងជួបស្រីបងនឹងប្រាប់គេថាបងមានសង្សារអីហើយហើយសង្សារខ្ញុំស្អាតណាហើយខ្ញុំត្រូវការតែគេនេះឯងហើយនឹងបងបង្ហាញរូបគេថានេះរូបសង្សារខ្ញុំខ្ញុំអត់ត្រូវការយើងឯងហើយយើងជាឆ្ងាយព្រោះខ្ញុំមានតែខ្ញុំស្រឡាញ់ដូចហើយហើយគេខ្ជិលអេគេចង់បានប្តីអត់ចង់តាហេមយកមានលុយទៅដឹងគេណាសម័យនេះឲ្យទៅដឹងស្អីប្រវត្តតាមគ្នាទៅយីមីនី